ខ្ញុំរួមជាតិជាទីគោរពប្រាប់អានពីសព្ទាមុននៅក្នុងនទីខ្មែរក្រកឡើងខ្ញុំបានលើកយកបញ្ហាការបោះឆ្នោតមកជម្រាបបងប្អូនរួមជាតិឲ្យយល់ពីការសម្រេចចិត្តត្រូវគឺសូមបងប្អូនរួមជាតិមិនត្រូវនាំគ្នាទៅជួយគណៈបព្វជិជនក្រោមការដឹកនាំវីរិឆានហ៊ុនសែនឲ្យនៅដឹកនាំប្រទេសយើងតទៅទៀតដាច់ខាតហើយមូលហេតុទាំងឡាយដែលនាំឲ្យយើងហ៊ានអាកាត់និងហ៊ានបដិសេធចំណងយើងជាប្រជាប្រដ្ឋខ្មែរជាមួយនឹងគណៈបព្វជិជនឬគណៈបព្វយុនេះខ្ញុំបានធ្វើអត្ថាធិប្បាយទៅគ្រប់ជ្រុងជ្រោយហើយដែរតែដោយសារខ្ញុំបានឮនិងបានឃើញនាយកដ្ឋានហ៊ុនសែនជាប្រធានគណៈបព្វជិជនឬគណៈបព្វយុនេះបានប្រើល្បិចសពបែបយ៉ាងដើម្បីកំហែងគម្រាមប្រជាប្រដ្ឋខ្មែរតាមអំពើចិត្តដូចជាកំហែងគម្រាមប្រជាប្រដ្ឋណាដែលមិនត្រូវបោះឆ្នោតចាត់ទុកជាបុគ្គលរំលោភច្បាប់ជាក្រុមប្រឆាំងជាក្រុមធ្វើបដិវត្តពណ៌វាចោតប្រជាប្រដ្ឋ20ប្រជាប្រដ្ឋអាងតែប្រជាប្រដ្ឋខ្មែរមានការយល់ដឹងមានកម្រិតនេះមិនមែនជាមេដឹកនាំប្រទេសដែលមានបុគ្គលិកលក្ខណៈគួរឲ្យគោរពរបស់ប្រជាប្រដ្ឋជាម្ចាស់អំណាចនោះឡើយនេះនៅប្រទេសកម្ពុជាប្រជាប្រដ្ឋខ្មែរមានការអនុគ្រោះចំពោះមេដឹកនាំព្រីបសាយបែបនេះនាំឲ្យមេដឹកនាំចេះតែរំលោភលើតួនាទីរបស់ប្រជាពលរដ្ឋគួរឲ្យខ្មាសអៀនបំផុតតែទុយទៅវិញបើនៅប្រទេសសេរីជឿនលឿនវិញនិរិខានមិនតែនឹងបាក់មុខមិនខានតែយើងក៏មិនដែលឃើញនៅប្រទេសជឿនលឿនមេដឹកនាំរបស់គេមិនដែលហ៊ាននិយាយឬធ្វើអ្វីរំលោភលើប្រជាពលរដ្ឋដែលជាម្ចាស់អំណាចរបស់គេម្ដងណាឡើយករណីនេះយើងក៏សូមរំលឹកនិងដាស់តឿនដល់មេដឹកនាំខ្មែរទាំងឡាយឲ្យរៀនយល់ដឹងពីតួនាទីរបស់ខ្លួនដែរជាអ្នកបម្រើប្រជាពលរដ្ឋនេះត្រូវចេះគោរពប្រជាពលរដ្ឋជាម្ចាស់អំណាចនៃប្រទេសនេះផងហើយកុំអាងតែខ្លួនមានបុណ្យស័ក្តិបែរជាប្រាជ្ញាសម្ដីរបៀបមនុស្សព្រីដូចបីសាយជាបាញ់មានមុខនេតិជារដ្ឋមន្ត្រីការទូតជាតិកម្ពុជាបែរជាប្រើពាក្យត្រីផ្សាយថានឹងវាយប្រជាពលរដ្ឋឲ្យបាក់ថ្មីហើយមានម្នាក់ទៀតក៏មាននាយជារដ្ឋមន្ត្រីគឺថ្មិលវងសូតបានហាមាត់ដោយអធិជនខ្មាស់ថានឹងយកគុលរស្មីវាយសំពងក្បាលនារីដែលហ៊ានតវ៉ាចុះចំណាយរិឆាហ៊ុនសែនវិញមិនបាច់ខ្លែងទេម្នាក់នេះបងប្អូនបានដឹងបានឮស្ទើររាល់ថ្ងៃគឺវាគំរាមសម្លាប់អ្នកណាប្រឆាំងនឹងវាដែលមិនលុះពេលហើយនេះជាឧទាហរណ៍ដែលវាបានបំពងសម្លេងគំរាមថាអរចុះដល់មើលគឺមកខ្ញុំដឹងនឹងតាំងពីដល់ខ្វះហើយជាដើមចុងឆ្នាំ2013ដើមឆ្នាំ2014គឺពួកវាអស់បាត់បាទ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 នេះជាផ្កាតាបង្ហាញឲ្យយើងឃើញច្បាស់ថាបើប្រទេសខ្មែរយើងមានមន្ត្រីសុខាភិបាលថ្មីបីសាច់ហើយបែរជាមកទុកប្រជាពលរដ្ឋដែលជាម្ចាស់អំណាចប្រែជាខ្មាំងសត្រូវរបស់ខ្លួនទៅវិញតើគួរឲ្យប្រជាពលរដ្ឋត្រូវដាក់ទោសពួកនេះបែបណាដែរដូចខ្ញុំបានជម្រាបខ្លះខ្លះរួចមកហើយថាប្រជាពលរដ្ឋជាម្ចាស់អំណាចរបស់ប្រទេសដូច្នេះទាំងអ្នករដ្ឋការគ្រប់ក្រសួងរហូតដល់នាយករដ្ឋមន្ត្រីគឺជាអ្នកបម្រើរបស់ប្រជាពលរដ្ឋជាការពិតណាស់ដែលច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាបានកំណត់រយៈពេល5ឆ្នាំម្ដងតម្រូវឲ្យមានការបោះឆ្នោតជាតិដើម្បីជ្រើសរើសតំណាងរាស្ត្រឲ្យមកធ្វើការបម្រើប្រជាពលរដ្ឋដូច្នេះការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនេះបានសេចក្តីថាអ្នកដែលមកចូលឈ្មោះជាតំណាងរាស្ត្រនេះ
คือมอกสมสิกได้ตุกจัดพี่มิจฉามนายคือปิจิปรทไมนี่เองแต่กูอัศดายនៅប្រទេសយើងពួកតំណាងរាជធានីច្រើនពិសេសគណៈបព្វជិជនក្រុមការដឹកនាំរបស់លោករិឆានហ៊ុនសែនបែរជានាំគ្នាធ្វើច្បាប់ផ្សេងផ្សេងរឹតត្បិតដល់ប្រជាពលរដ្ឋក្នុងការចែកដីសង្គមកិច្ចគ្មានការកំណត់តាមច្បាប់ត្រឹមត្រូវតែពួកនេះបែរទៅរួមជាមួយនឹងលោករិឆានហ៊ុនសែនចែកដីសម្បត្តិសេដ្ឋកិច្ចឲ្យទៅពួកអុកញ៉ាលោកពូវិនិយោទុនរាប់លានលេខតាក្នុងរយៈ99ឆ្នាំនេះជាករណីមួយក្នុងចំណោមករណីដទៃទៀតដែលពួកតំណាងរាគណៈបព្វជិជនក្បត់នៅជាតិមាតុភូមិហើយដែលអាក្រក់បំផុតនោះគឺនាយរិឆានហ៊ុនសែនមិនព្រមប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICJ ប្តឹងសារឬសន្ធិសញ្ញាខុសច្បាប់ដែលលោករិឆានហ៊ុនសែននិងហេងសំរិនបានចុះហត្ថលេខាខុសច្បាប់ជាមួយនឹងរដ្ឋមន្ត្រីការបរទេសយួនងៀងកូតាច់ពីឆ្នាំ1979 1982 1983និង1985មិនតែប៉ុណ្ណោះពួកតំណាងរាស្ត្រក្បត់ជាតិទាំងនេះបែរជាចំណំស្ងៀមទុកឲ្យលោករិឆានហ៊ុនសែនធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដែលធ្វើឲ្យសន្ធិសញ្ញាខុសច្បាប់ពីឆ្នាំដែលបានជំរាបខាងលើឲ្យប្រែក្លាយទៅជាសន្ធិសញ្ញាត្រូវច្បាប់ដែលជាហេតុធ្វើឲ្យប្រទេសកម្ពុជាខាតកោះត្រល់កោះកញ្ចក់ស្អាតយ៉ាងធំធេងនិងដែនសមុទ្រ 30,000 គីឡូម៉ែត្រដុល្លារទៅយួនគួរឲ្យស្លុតរំពឹតចិត្តហួសប្រមាណលើសពីដែនសមុទ្រនឹងកោះដ៏ធំធេងបុគ្គលហ៊ុនសែនបែជាអួតគេការបោកប្រជាប្រដ្ឋខ្មែរថាកម្ពុជាបានចំណេញដីពីយួនរាប់រយគីឡូម៉ែត្រដុល្លារទៅវិញតែចំពោះការបាត់បង់ទឹកដីដ៏មហាសាលនេះលោកសៀងពេងសែប្រធាននៃគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងរួមនឹងអ្នកឯកទេសមួយចំនួនបានបកស្រាយបញ្ជាក់ពីការបាត់បង់ទាំងអស់នេះរួចមកហើយអំពើបំភ្លេចបំផ្លាញជាតិរបស់លោករិឆានហ៊ុនសែនជាង33ឆ្នាំមកនេះគួរណាស់តែជាប្រដ្ឋខ្មែរអូកោវាគេទម្លាក់ពីមុខតំណែងកុំឲ្យវាបន្តកាន់អំណាចតទៅទៀតឲ្យសោះបើជាប្រដ្ឋនៅតែអនុគ្រោះវាឲ្យវាបោកតាមរយៈការបោះឆ្នោតតទៅមួយអាណត្តិទៀតប្រទេសកម្ពុជានឹងរលីមិនខានឡើយលោកជាមន្ត្រីបងប្អូនច្រើនលើកមកហើយថាការបោះឆ្នោតជាតិនៅអាណត្តិទី6ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29កក្កដាខាងមុខនេះខ្ញុំបានជម្រាបបងប្អូនច្រើនលើកមកហើយថាពេលនេះវាប្រើគ្រប់មធ្យោបាយដើម្បីធ្វើយ៉ាងណាឲ្យតែបានកាន់អំណាចនិងលើកកម្ពុជាទៅឲ្យជាវាយគឺយួននេះឯងដូច្នេះសូមបងប្អូនពិចារណាឲ្យបានម៉ត់ចត់មែនទែនសូមកុំធ្វើតាមលោករិឆានហ៊ុនសែននេះសោះគឺបងប្អូនត្រូវមានសេចក្តីក្លាហានសមដូចព្រះពុទ្ធបានសម្ដែងថាអត្តាហិអត្តនោនិថោខ្លួនទីពឹងខ្លួនការពិតសន្តជាតិយើងត្រូវពឹងលើគេហើយពេលនេះភាគច្រើនខាងលោកសេរីគេកំពុងតែជួយប្រជាប្រដ្ឋខ្មែរយើងតែនៅមិនតាន់គ្រប់គ្រាន់ទេការដែលសំខាន់គឺបងប្អូនជាប្រជាខ្មែរខ្លួនឯងហើយដែលត្រូវតែរួមរួមគ្នាចងគ្នាជាបាច់ប្រឆាំងនឹងរាជការហ៊ុនសែននេះត្រូវហ៊ានធ្វើពលីកម្មតស៊ូលើកឡើងក្នុងឋានៈខ្លួនយើងជាម្ចាស់អំណាចហ៊ានលើកឡើងប្រឆាំងនឹងរបបផ្ដាច់ការរបស់រាជការហ៊ុនសែននេះសូមបងប្អូនចងចាំថាបើកណ្ណាប្រជាពលរដ្ឋមកយើងងើបប្រឆាំងទាំងអស់គ្នាពួកលោករិឆានហ៊ុនសែនវាមិនហ៊ានចាប់បងប្អូនទេតែបងប្អូននៅបែកគ្នាវានឹងចាប់នឹងធ្វើបាបបងប្អូនហើយដូច្នេះផ្លូវមានតែមួយទេគឺត្រូវងើបរួមគ្នាតែម្ដងទើបបានទទួលនៅជោគជ័យគឺវាមិនអាចរកគុកមកដាក់បងប្អូនបានទេមួយជាមានអ្វីខ្លាំងជាងសន្តិភាពភាពរបស់បងប្អូននេះឡើយបើបងប្អូនបានងើបឡើងប្រឆាំងនឹងរបបវេរិឆាននេះទាំងអស់គ្នាហើយអន្តរជាតិ
ก็มันเอาได้ชอมืออยู่ได้ที่หนึ่งเนี่ยรัฐเพียบโจรมาช่วยทุกอันตรากุมยืมบ้านอย่างนี้มึงช่วยบำพัดจ้องมึงจับนิสโสมบำพูนดังถ้าผู้ยืมจีบเจี๊ยบรักทำไมในคราวปฏิมาได้พลิดเพลินจีบเมตตาภูมิดาวนาลายที่ยืมบ้านจำหน่ายเปลือกหนึ่งพระวิฆาดำใบดำใบเช่นประตูปัตตกรรมองรุ่นมาเตะอันตรายเกียรติอ้อยก็ช่วยเมดากรรมเกียรติเราแสงกำซัดบอกอยู่นี่ครวมเราเต็มจมเนื้อถาบักทำไมจังเลวขนองสลบจังเลวกราวสลบส้มขณีประชังอย่างคลั่งคลาจนเลือดบอบเบียนทางคนแต่นี้เบียร์นั่งดูลหายรุ่นยีส่งส่งเหมือนการเราปัญหาตันตังเราเมตภูมิกำลังจะมาอยู่จะมาขณีผมปงกระทัดนักน้องปัญหาเราต้องใส่พรเมตภูมิยืนนั่งไปเชียร์ปรัชมายืนเราขนมปฏิกำปงจะแหละเติมขนมระบอบเดริชานเราปรีใส่ระบอบมือคนแสนแต่กูเอาสอบเพิ่มนั่งเชียงมุกปรุงมวยได้ก็ระบอบขมายกรุบกรุบเราจะตามที่รวบรวมเนี่ยพลัดพลูระบอบเดริชานเนี่ยมาชับผมพัดเตือนยืมอาจมรักเมตากรรมไปกี่ยืมอัดคดปีวิสนาอัดเคราะห์เซ็งๆได้ในการเมียนลางดังการดักน้ำหลับปรีใส่ชุดเรียนในอดึกมาประหอมปิกาเพลงเนื่องปิกาเจ็ดมาแล้วนี่ตามูลให้เราไว้ในเขียงเฮียนเลือกลางแบบนี้ปัญหานี้มันติบายโยตีพระบองปูนบันดังลือรวยรอมหาวิตรงเวอร์ระบาดบุคคลนี้จังลำบากมันได้บ้านดักน้อมเมตุภูมิการปิจิเชียงสามฉับฉนามหาวิจับปิดแทบเป็นมกราหมอกว่าพมูโรเจสปุ่มพูนมอกุสต์แต่บ้านมังหันทาบุคคลนี้บ้านดักน้อมปฏิกรรมปิจิตามกาคุกดังระบาดสวายเวียคือยวนนี่ธรรมนองดูจะเวียบ้านสารเพียบปรับปิจิประทมัยปีหมดเวียหายท่า想说你就在当，不过他将来比谁当当当吗？我当当当好久才接到，他以前好比就是卖完的，工作被难为将不起，见到我呢，就把腰给难。你一破蛋，接下来在公司买苦不如，只要想尽力工，不费那米少。其他接下来，那那干劳，哥们爱碌，别什么的，只爱给他拿米忙得卡。โดยรุ่ยหมกหายเมียนผู้โอกาสในยุ่งคละจองช่วยเลี้ยงกับเขาเอาเดริชาคนใส่ได้พิธีมันช่วยสำราลเอาเดริชานิธานี่เก็บเพื่อสำได้เกียงสามสับชนามาให้ผมจำบัดเลือกต่อตัวเตี้ยไอ้นี่มันจำเก็บผู้เคลียนบ่นแมนยมเก่าแต่ผู้เกณฑ์ยิ่งใจหมรุ่ยนี่มันจำที่อาเมียท้องหนุ่มแมนคือบานตรมได้ให้อาปนกมกตาติกาแอบออกนึ่งมนุษย์มัดเกียรนึ่งช่วยกาพีชวนมังพลายเกียรนี่หายบานเจียนยดากรรมปิจิยืนชูบนึ่งกรุกกาจังไรซับบัญญาโดยจิตริชือโรเลสเตอร์จิวิรหอทานได้เมลหุ่นใสบัดใดอ้อยปุกใสสลายเบียกับมังพลายมุ่งโลเตอร์ปฏิยวนนึ่งจันโดยเมียนตลาเทียบในกำไรโจของทาริการอดร้ายกรุบอย่างมันลุ่มต่อเอาชมุยมรติกเมียนสนใจได้ได้ใส่จึงมีสมบัติรอดทำเป็นบาลีริชานลุ่มเชิงตะมรติบัตรประวรรอยเลียนดอลลาร์อย่างอัมมะบ้านเยปีโปรนาเทียบตึกในวิญญาณจึงออกเนี่ยได้มันแมนที่สมาชิกน้องชู่รัฐบาลเดริชานนท์แสนยืมมันดังกรุ๊ปเนียธาผู้อายองยวนเมียนให้สมริมคนแสนสัตย์มันจบสันติสัญญาชิมวยหนึ่งรัฐมนตรีการบริเตยวนยิ่งกู้ไทยพิชนามาความบุบุระเจ็ดสับบุญมาความบุบุระแปดสตีมาความบุบุระแปดใบหนึ่งมาความบุบุระแปดสตรัมได้กัมพูชีตระบัดมองตึกใดจังการโกงนุ่งแดงสมุทรตุยูนรับหมื่นกิโลไมค์กลาอย่างจะฉมันนะแต่ได้เรียนสันติสัญญาสันติภาพที่กรมปริชนามาพอบมบูรณ์การสมมุติในบ้านพระเอากัมพูชีตะบานแดงโกงนุ่งแดงสมุทร
nâng cọt trọng cọt cái gió xe mà vinh. Tại một đo chân năm tí bọn phạm đào dùn bình chi ở hôn tái. Cứ cả xa rơi bạch chàng nâng sân thị xây nhà xong tự kiếp thì còn phải nốt. Để đi chàng này có tăng thưa ta bình chi dùn đòi bằng khóm. Tha bàn tình phạm này bình chi là chạy cam phía kia. Hồi chọc xỉ nhê lươn sân thị xây nhà bằng kinh bình thái tí bọn phạm nốt. Hồi chỉ phát tăng mươi tiết. Cứ để cha này ai, bạn tên cùng riêng sau này, hỏi lại bà hát lệ khá, lỡ sân thị xây nhà này thay diện. Bà sân thị mình phụng cho hát lệ khá, thế viên lưng rùm bế rồi bỏ bế như dùm đi. Chẳng chứng mấy cậu bế, chẳng ta bỏ, nghe chẳng ai đọc sức chẳng sơ này, có lực phê này, chẳng ta xa thạc vi này, vì sao bắt tăng hả, lỡ dù họ. Ai cũng chẳng mấy cậu bế, phê chút sao tù rồi, bà bỏ. Mà lượt mình là bà bà thì nghe, tao bị nhận lòng mình, dường cố tất cả ý kia là dùng rưu thơ ra thế này bà. Ai cũng biết là thế này bà. Rưu thôi mà, nó ở chỗ rưu mà thầm hình, nơi mẹ ta là mùi, tại khả năng mắc tươi, khả năng là vua bà bà thế này. Tại cho hạt lấy cá rưu lại hết, rưu bà lấy bà lấy cá, rưu cho hạt lấy cá, nó vô bà này. Bà mà cho hạt lấy cá, à mình lấy bà lấy cá rưu, cho hạt lấy cá thế, cứ đừng thơ ra thế này bà. Ai cũng mong hông gì á, có mang thầm lại. Đói xa xa đạch thăng ai trong năng đi. Mình mềm chìa phu xa đạch chì vỏ mắn. Cứ chìa phu xa đạch cầm xa. Mẹ chìa phu áo đế đi chan hôn xài. Bạn xa đạch cho cả các bậc chìa này. Rương hẹt nịch. Vì chìa khám ạc rõ rõ bỏ dương chìa khám ai. Đại lực thamien mê đất nôm prà tích chìa vỉa sát. Nên chìa vỉa bỏ rõ sốc kết lập đâm bấy. Chìa miệt tập phùm xa. Bài chìa miệt xa đạch. Nâng mê đặc nôm prô tê kì chôn cùm xa nâng có bắt thiết quân ai tù vinh. Một đó trong nịch, dư xu tơ đê rì chan hôn xa em nì mơ, thả ta đê rì chan ai nâu kích, lăng na tiết đèo tha cùm mẹn chìa cùm hô rô bó đê rì chan ai nô. Nế hai, chìa phó ta bằng hai, thả đê rì chan ai chìa mê đặc nôm có bắt thiết nì ai. Bởi dư tì cha rà nà tì cùm hô rô bó. Ai tăng phí chân nằm ở con tùm buôn rồi chết sật tùm buôn mà đọc vào ngày này. Cứ cầm hốc rồi bỏ ai này. Mình miên ở vây. Đãi phí chế bỏ rọt không ai cứu ăn ở cổ. Ôi ai chia mê đặc nguồm. Bỏ tế nọ chân nằm nằm tùm cái đôi ai. Bán hồ tư khuôn ai nâng bằng khâm. Ôi bỏ rồi bỏ ai chui bằng phong xùm lý khâm út. Đôi sạch hi khâm dùm bằng phong xùm lý. Tam lúc trọc càng nụ lời. Tôi muốn vui tì, phú hình nơi tài hình ý chân. Ai nạ đai chùm nánh cứ phú ả dươn. Đai nơi chăm trọc mạ lết vô căm vị trí và á căm băng. Đôi đai nạ nịp quần nạ trầy cầm thi uầy rư lưu dễ tiếng. Màn lết trọc đang nhàng phú sá đa nô khổng ai kia xa đo phí sách rô bọc quất. Cứ ông ca chia nà nà nô. Cứ bán này chạy thả phụ ở ai nì, sắp tay chết tiết sắp cỏ, nấy ông ca là mật dùn nụ ai, à vây đẹp phụ ai, nấu không cần nạp pháp chế chôn nì, cứ sắp tay bỏng rớ nì dù bà dùn bằng hốc. Bóng phụ luôn chia chế tì của rộp rộng án, chúc chế dưỡng khơi phụ đề rì chán, bán khắt khom, thua phụ, thua phliêng, đám bây thôn hôm nay dàng phây xay chì gần áp tạo xong cổ chiết. Giang xa hào cả đảo có dương nghiên xâm láng đảo ôn ra chiết tư mùi xa con lục. Lực lên tại phụ cung nì, nâng bà tìm mùi cho môn tố bàn con trô rô bọc đề rì xa nì. Đố chân này, dương nghiên xung thâm xa, ôn ra chiết lục bình bọc bằng dương lai. Đó rát là dương nâu tại to su bà chăng nâng. Rồi bỏ đánh cá gần chèm luôn mùi nịt. Dương trâu tài chọn mạch xa mạ kì chìm mùi gần áp bạc không cổ chiết. Không ca rư bòm ra hồi rùi bì rồi bỏ gần chèm luôn nì ở bàn. Từ dương ai hiếp chọn bà tế dương ở miền là thi bà chế tập bà tài kinh lạc gần á. Nên ai rư bòm ra rùi bì rồi bỏ cung mùi nịt đọc xa hào khu khu nịt. Nên ai thơ. Hồi bàn đôi bà tế xe rây bà tế diệt bàn. Hồi ý kì sạch, tôi chỉ bọn bà ồn bàn khơi như rì xa nịt. Bàn phá mặt chú bài đặt thao tiệt. Đôi chỉ bọc bùl ai bạc đặt tế thiết.
មកទទួលតំណែងផ្សេងផ្សេងនិងដោះលែងលោកកឹមសុខសកម្មនារីបង្កក់4រូបមានលោកស្រីទេពវនីជាប្រធាននិងសកម្មមជ្ឈុនកម្ពុជាអាស៊ីសេរីពីរូបក្តីមានពំមែនបញ្ជាក់ពីទឹកចិត្តល្អរបស់នារីឆានហ៊ុនសែននោះទេនេះគ្រាន់តែជាល្បិចមកប្រាស់អន្តរជាតិថាហ៊ុនសែនបានគោរពសិទ្ធិមនុស្សច្រើនហើយតែតាមយើងយល់ទង្វើបែបនេះអន្តរជាតិលោកមិនល្ងង់ដល់ទំមើលល្បិចដល់កខ្វក់នេះមិនឃើញនោះទេយើងយល់ថាអ្វីអ្វីដែលនារីឆាននេះខំធ្វើក្នុងពេលកន្លងមកនេះវាត្រូវតែទទួលបរាជ័យជាអវសានវិញនេះហើយអស់ទៅរបបផ្ដាច់ការបែបគិញ្ចេះបរទេសយួននិងវិញនេះហើយអស់ទៅនៅលទ្ធិកុម្មុយនីសដ៏ឈួតលាលានេះជាយូប្រលឹងខ្មែរស្នេហាជាតិសូមឲ្យប្រលឹងខ្មែរនៃជាតិនិយមងើបឡើងព្រមគ្នាដើម្បីជួយស្រង់មាតាកម្ពុជាយើងឲ្យបានរស់ឡើងវិញងើបឡើងបងប្អូនទីខ្ញុំបាទចិត្តសង្សារវិជ្ជាផ្នែកពិភពលោករៀបរៀងជូនបងប្អូនស្ដាប់អ៊ីរ៉ាន់